ម្រាបសួរក៏ដូចជាសួស្តីអង្គភូមិពុកម៉ែបងប្អូនទាំងអស់គ្នាមានខ្ញុំឈ្មោះម៉ៅចន្ទនីមានអាយុ20ឆ្នាំមកពីខេត្តកំពង់ស្ពឺសព្វថ្ងៃនឹងខ្ញុំគឺជានិស្សិតឆ្នាំទី2ដែលសិក្សានៅក្នុងជំនាញទំនាក់ទំនងអន្តរជាតិសព្វថ្ងៃនេះខ្ញុំគឺជាគ្រូបង្រៀនភាសាអង់គ្លេសក៏ដូចជាតួម៉ូដែលហើយនេះខ្ញុំអាចនិយាយបាន3ភាសាដូចជាភាសាខ្មែរអង់គ្លេសនិងភាសាចិនដូច្នេះនៅក្នុងកំឡុងពេលនេះគឺនាងខ្ញុំបានចូលរួមការប្រកួត Miss Grand Cambodia ឆ្នាំ2024ដូច្នេះខ្ញុំសង្ឃឹមថាអង្គភូមិពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់និងក៏ផ្ដល់ការគាំទ្រមកកាន់លោកនាងខ្ញុំផងដែរ So hello everyone my name is Mao Chuni I'm 20 years old I'm from Kampong Speu province Nowadays I am a supermodel studying international relations And I am also an English teacher as well as a model. I can speak three languages, which is Khmer, English, and Chinese. So now I am joining a competition, which is Miss Grand Cambodia 2024. I hope everyone love and supporting me in this journey. Thank you.